សម្រាប់ខ្ញុំបានត្រៀមខ្លួនជាយូរហើយបានត្រៀមខ្លួនជាស្រេចចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងខំប្រឹងនឹងធ្វើវាឲ្យអស់ពីលទ្ធភាពនិងត្រៀមអ្វីដែលល្អៗហើយខ្ញុំជឿថាខ្ញុំនឹងអាចទទួលបានតំណែងណាមួយបើសិនជាខ្ញុំមិនទម្លាក់ដៃចុះហើយខ្ញុំគឺជានិស្សិតអក្សរសាស្ត្រអង់គ្លេសហើយខ្ញុំបច្ចុប្បន្ននេះគឺជាបុគ្គលិកនៅក្នុងក្រុមហ៊ុនឯកជនមួយបាទជំរាបសួរបងបាទខ្ញុំបាទឈ្មោះហិនធីពីណាន់ហើយខ្ញុំមានអាយុ33ឆ្នាំហើយខ្ញុំគឺជានិស្សិតអក្សរសាស្ត្រអង់គ្លេសហើយខ្ញុំបច្ចុប្បន្ននេះគឺជាបុគ្គលិកនៅក្នុងក្រុមហ៊ុនឯកជនមួយសម្រាប់ខ្ញុំបាទអាចជាលើកទី2ហើយនៅក្នុងការប្រកួតនេះបាទជាលើកទី1ខ្ញុំធ្លាប់ដាក់ពាក្យនៅក្នុងកម្មវិធីប្រកួតមួយហើយនៅពេលនោះដោយសារយើងអត់ទាន់បានត្រៀមខ្លួនរួចរាល់អញ្ចឹងយើងក៏សម្រេចចិត្តនៅក្នុងការដែលផ្អាកសិនហើយវឹកហាត់បន្ថែមទៀតដើម្បីចូលក្នុងកម្មវិធីថ្មីគឺកម្មវិធី Supra នេះតែម្ដងបាទសម្រាប់ខ្ញុំបានត្រៀមខ្លួនរួចរាល់ 100% ដោយសារយើងមិនមែនគ្រាន់តែដាក់ពាក្យភ្លាមចូលភ្លាមទេប៉ុន្តែយើងបានសិក្សាស្រាវជ្រាវពីកម្មវិធីពីអ្វីដែលគេត្រូវការពីអ្វីដែលម្ចាស់កម្មវិធីត្រូវការហើយគេត្រូវការអីខ្លះនៅក្នុងហ្នឹងទាំង body ទាំងសម្លៀកបំពាក់ទាំងរូបរាងទាំងចំណេះដឹងគឺមកទាំងព្រមតែម្ដងសម្រាប់ខ្ញុំគិតថាវាមិនមែនជាការពិបាកទេប៉ុន្តែខ្ញុំគិតថាវាជាឱកាសវិញឱកាសជាច្រើនសម្រាប់យើងគឺទី1ពេលដែលយើងនៅក្នុងចំណោមអ្នកខ្លាំងយើងក៏ខំប្រឹងធ្វើឲ្យខ្លួនឯងរឹតតែខ្លាំងមួយកម្រិតថែមទៀតដែរទី2យើងអាចរៀនពីបងរបស់យើងដូចគ្នាអញ្ចឹងសម្រាប់ខ្ញុំវាជាឱកាសហើយមួយទៀតដោយអ្វីដែលខ្ញុំបានបញ្ជាក់ប្រាប់ពីមុនអញ្ចឹងថាយើងខ្ញុំមិនមែនមកដោយគ្រាន់តែដាក់ពាក្យឲ្យចូលប្រកួតទេប៉ុន្តែយើងបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ខ្ញុំបានត្រៀមខ្លួនជាយូរហើយបានត្រៀមខ្លួនជាស្រេចចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងខំប្រឹងនឹងធ្វើវាឲ្យអស់ពីលទ្ធភាពនិងត្រៀមអ្វីដែលល្អៗហើយខ្ញុំជឿថាខ្ញុំនឹងអាចទទួលបានតំណែងណាមួយបើសិនជាខ្ញុំមិនទម្លាក់ដៃចុះបាទសម្រាប់ខ្ញុំផ្ទាល់ហ្មងអ្វីដែលខ្ញុំចង់ធ្វើដំបូងបំផុតខ្ញុំចង់អរគុណទៅកាន់អ្នកគាំទ្រទាំងអស់ពីព្រោះបើសិនជាអត់មានពួកគាត់ទេខ្ញុំក៏អត់មានកម្លាំងចិត្តក្នុងការបន្តទៅមុខទៀតដែរគាត់ជាកម្លាំងចិត្តដែលជំរុញឲ្យខ្ញុំបោះជំហានទៅមុខថែមទៀតអញ្ចឹងសូមនៅតែបន្តជួយគាំទ្រហើយខ្ញុំនៅតែស្វាគមន៍រាល់ទាំងមតិរិះគន់ស្ថាបនាទាំងអស់ព្រោះដោយសារអ្នកទាំងអស់គ្នាទើបខ្ញុំអាចឈានមកដល់ចំណុចនេះហើយខ្ញុំអាចឈានទៅមុខមួយកម្រិតថែមទៀតហើយក៏នៅតែបន្តគាំទ្រខ្ញុំបាទហើយនឹងបេក្ខជនផ្សេងៗរហូតដល់ចប់កម្មវិធីនិងនៅក្នុងវិស័យសិល្បៈដូចគ្នាផងដែរ